សួស្តីប្រិមិត្តបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបានសាច់រឿងថ្មីមកចែកម្លែងជូនពុកម៉ែបងប្អូនអរគ្នាស្ដាប់ទាំងអស់គ្នាទៀតរឿងរ៉ាវទាំងអស់នេះបើសិនជាពុកម៉ែបងប្អូនជឿមិនជឿសូមកុំប្រមាថសាច់រឿងមួយនេះគឺផ្ដើមចេញពីព្រះសង្ឃខ្មោចលងមុននឹងចូលទៅដល់សាច់រឿងទាំងអស់សូមកុំភ្លេចចុច follow subscribe channel ដើម្បីទទួលបានវីដេអូថ្មីតោះឥឡូវទៅស្ដាប់សាច់រឿងទាំងអស់គ្នាកាលពីថ្ងៃមួយមានព្រះសង្ឃមួយអង្គនិងបាសកមួយអង្គបានជិះម៉ូតូឆ្លងកាត់ព្រៃមួយដែលស្ងប់ស្ងាត់មកពីសូត្រមន្តឡើងផ្ទះគេស្រាប់ដល់វេលាយប់ជ្រៅក៏បានជិះឆ្លងកាត់ព្រៃមួយដ៏ស្ងប់ស្ងាត់ស្រាប់តែក៏ឃើញពីរនាក់ប្តីប្រពន្ធស្លៀកខោសអាវសទាំងពីរនាក់ដើរកាត់ផ្លូវបំរុងនឹងឆ្លងផ្លូវកាត់ម៉ូតូរបស់កូនសិស្សលោកសង្ឃក៏គាត់ប្រាប់ទៅកូនសិស្សរបស់គាត់ថាញោមសុំញោមបងអង្គម៉ូតូបន្តិចអាត្មាដូចជាមាននិស្ស័យជាមួយនឹងឧបាសកពីរនាក់នឹងដល់ហើយអាត្មាចង់សួរញោមទាំងពីរនឹងទៅណាមកណាយប់ជ្រៅហើយមិនខ្លាចទេអីក៏មិនបងអង្គយូរកូនសិស្សលោកបងក៏ឈប់ម៉ូតូភ្លាមរួចឈប់ក៏សួរពីរអ្នកប្តីប្រពន្ធនឹងសួរថាញោមអើយឲ្យអាត្មាសុំសួរមួយតើញោមទាំងពីរនាក់ឯងយប់ជ្រៅហើយដើរទៅណាមកណាមិនខ្លាចទេអីស្រាប់តែពីរអ្នកប្តីប្រពន្ធក៏ឆ្លើយទៅលោកបងថាខ្ញុំមិនខ្លាចទេលោកបងមានតែគេខ្លាចខ្ញុំចុះលោកបងឯងស្មាននឹងឲ្យមកពីណាដែរឆ្លងកាត់ព្រៃនេះមិនខ្លាចទេអីលោកបងក៏គាត់ប្រាប់ទៅវិញថាអាត្មាមិនខ្លាចទេញោមព្រោះអីអាត្មាជាព្រះសង្ឃអាត្មាមកពីសូត្រមន្តឡើងផ្ទះគេចឹងអាត្មានឹកឃើញថាជិះផ្លូវនេះឲ្យលឿនស្ងប់ស្ងាត់ល្អចឹងអាត្មាក៏ឲ្យកូនសិស្សជិះផ្លូវនឹងឆ្លងកាត់ព្រៃនេះដូចជាត្រជាក់ស្ងប់ស្ងាត់គួរឲ្យខ្លាចចឹងអាត្មាឃើញញោមទាំងពីរដើរបានអាត្មាសួរញោមហើយពីរអ្នកប្តីប្រពន្ធក៏ថាបាទលោកបងមិនអីទេខ្ញុំអរគុណច្រើនដែលសួរសុខទុក្ខចឹងលោកបងឯងមកពីសូត្រមន្តឡើងផ្ទះគេមែនលោកបងក៏ថាបាទញោមអញ្ចឹងត្រូវម៉ាច់ហ្មងអាត្មាតាមបានផ្ទះថ្មីឡានថ្មីបងប្អូនផ្ញើឲ្យអញ្ចឹងចង់និមន្តលោកបងទៅសូត្រមន្តផ្ទះរបស់ខ្ញុំហើយនឹងឡានថ្មីរបស់ខ្ញុំបានទេលោកបងក៏ឆ្លើយថាយប់ហើយញោមអាត្មាមិនដែលសូត្រមន្តពេលយប់អញ្ចឹងទេចាំស្អែកត្មងទៅចាំអាត្មាមកម្ដងទៀតញោមទាំងពីរនាក់នោះគាត់ក៏ប្រាប់ទៅវិញថាអត់កើតទេលោកបងយប់ខ្ញុំនៅមិនកើតថ្ងៃខ្ញុំនៅមិនកើតទេដោយសារតែពីរនាក់ប្តីប្រពន្ធខ្ញុំគឺចូលចិត្តដើរលេងតែពេលយប់ហើយនៅតែពេលយប់ក្នុងព្រៃនេះថ្ងៃឡើងពួកខ្ញុំមិននៅទេលោកបងគាត់មិនបានសង្ស័យអីច្រើនទេគាត់ក៏ថាអញ្ចឹងក៏អញ្ចឹងចុះយប់ក៏យប់ទៅអញ្ចឹងផ្ទះរបស់ពួកឯងនៅខាងណាពីរអ្នកប្រពន្ធក៏ឆ្លើយថានេះលោកបង chỉ ta
4-20 ម៉ែត្រទៀតដល់ហើយមិនឆ្ងាយពីនេះប្រហែលទេចឹងញោមទាំងពីរជូនអាត្មាទៅអាត្មាសូត្រមន្តឲ្យស្រាប់តែទៅដល់មុខផ្ទះឃើញឡានមួយយ៉ាងថ្មីបងមិនដែលស្គាល់សោះឡានហ្នឹងហើយលោកបងក៏សួរថាញោមឯងបានឡានថ្មីម្លេះហើយបងប្អូនញោមឯងធ្វើការអីក៏ផ្ញើឡានថ្មីទំនើបមើលទៅទំនងថ្លៃណាស់ហើយផ្ទះនេះក៏ស្អាតទៀតហើយកូនសិស្សលោកបងក៏និយាយថាលោកបងឡាននេះថ្មីណាស់ខ្លាញ់គោមិនដែលឃើញទេឡាននេះចង់បានដល់ហើយលោកបងក៏ប្រាប់ថាអើយយើងគ្មានវាសនាទេយើងជិះត្រឹមតែម៉ូតូនេះទៅសុខហើយរួចក៏ពីអ្នកប្រពន្ធក៏និយាយថាតោះលោកបងកុំបងអង្គយូរចិត្តភ្លឺហើយប្រញាប់ឡើងទៅសូត្រមន្តតោះកុំឲ្យភ្លឺអាត្មាដូចជាវិលមុខណាស់ចិត្តភ្លឺអញ្ចឹងលោកបងក៏ឲ្យអ្នកទាំងពីរហ្នឹងជូនឡើងទៅលើផ្ទះហើយក៏រៀបចំសូត្រមន្តសូត្រអីចឹងទៅពីអ្នកប្តីប្រពន្ធក៏ប្រាប់ទៅលោកបងថាលោកបងសូត្រមន្តឡើងរិស័យបដិញគ្រោះចង្រៃបានហើយកុំសូត្រមន្តបណ្ដេញខ្មោចលោកបងក៏ឆ្ងល់ថាម៉េចបានមិនឲ្យសូត្រមន្តបណ្ដេញខ្មោចគឺសូត្រមន្តឡើងផ្ទះនេះហើយគឺសូត្រមន្តបណ្ដេញខ្មោចគ្រប់ណាផ្ទះណាក៏គេសូត្រអញ្ចឹងដែរទៅតែផ្ទះអាត្មាមួយនេះមិនឲ្យលោកបងសូត្រមន្តបណ្ដេញខ្មោចពីអ្នកប្តីប្រពន្ធក៏និយាយថាដោយសារតែខ្ញុំឮមុនបណ្ដេញខ្មោចឈឺក្បាលវិលមុខចឹងបានកណាមិនឲ្យលោកបងសូត្រមន្តបណ្ដេញខ្មោចលោកបងក៏និយាយថាតោះមិនអីទេចឹងសូត្រមន្តរារិស័យបណ្ដេញខ្មោចក៏បានដែរមិនបណ្ដេញខ្មោចក៏បានដែរចឹងសូមញោមទាំងពីរបិទភ្នែកសូត្រមន្តតាមលោកបងមកស្រាប់តែលោកបងសូត្ររួចរាល់ប្រហែលជាកន្លះម៉ោង7-1ម៉ោងក៏កូនសិស្សលោកបងហ្នឹងបើកភ្នែកមកឃើញតែ2នាក់ទេឃើញតែកូនសិស្សហើយនិងលោកបងនៅលើចុងឫស្សីស្រាប់តែបាត់2អ្នកប្តីប្រពន្ធនោះបាត់ព្រោះអីភ្លឺល្មមគេក៏ទៅយើងក៏នៅលើចុងឫស្សីហ្នឹងទៅហើយកូនសិស្សលោកបងក៏ដាស់លោកបងយើងមិននៅលើចុងឫស្សីវិញលោកបងក៏បើកភ្នែកមកឃើញតែ2នាក់ឡើងមក4នាក់ឃើញ2នាក់ហើយនៅលើចុងឫស្សីទៀតអញ្ចឹងយើងគួរមិនទៅញោមលោកបងក៏សួរទៅកូនសិស្សរបស់គាត់ថាយើងធ្វើមិនទៅញោមសិស្សលោកបងក៏ប្រាប់ទៅគាត់ថាលោកបងអាត្មាមិនដឹងទេយើងប្រហែលជាខ្មោចលងហើយដឹងកាលពីយប់មិញលោកបងសូត្រមន្តឡើងទេឲ្យគេតាចុះឥឡូវមិនមកលើចង់រស័យទៅវិញលោកបងក៏សង្ស័យថាអញ្ចឹងហើយបាន2នាក់នោះមិនឲ្យយើងសូត្រមន្តបណ្ដេញខ្មោចតែសារតើវាខ្មោចតើបានវាខ្លាចធម៌ហ្នឹងសូត្របាលីហ្នឹងខ្លាចបាលីហ្នឹងរួចមកទៀតលោកបងក៏សួរទៅកូនសិស្សរបស់គាត់តើយើងមានវិធីអីចោះទៅដោយលឿនរួចគាត់ក៏
ស្រែកហៅអ្នកភូមិចៃដន្យមានអំប្រុសម្នាក់គាត់ជិះម៉ូតូឆ្លងកាត់នឹងក៏ឃើញម៉ូតូកូនសិស្សល្បងនៅក្រោមដើមឫស្សីនឹងក៏ឈប់ក៏សង្ស័យឈប់មើលទៅលើហើយចំពេលកូនសិស្សល្បងស្រែកហៅរកអ្នកជួយលំមអញ្ចឹងធ្វើឲ្យលោកពូម្នាក់នឹងគាត់ក៏ជិះទៅហៅអ្នកភូមិយកចន្ទាយកឧបករណ៍ប្រើប្រាស់សម្រាប់ជួយលោកបងហើយនឹងកូនសិស្សរបស់គាត់ក៏បានមកដល់ក្រោមបានសម្រេចចឹងសាច់រឿងមួយនេះក៏បានមកដល់ទីបញ្ចប់ផងដែរបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយគាំទ្រចុចសញ្ញាកណ្ដឹងឬ like share ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗបាទសូមអរគុណច្រើន